នុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីធ្ងន់កហើយម្ដងនេះលោកផៃវណ្ណថាសមត្ថកិច្ចកំពុងស្វែងរកនីណាក់ចាត់ការទៅតាមផ្លូវច្បាប់ក្រោយប្រមាថពលរដ្ឋខ្មែរក្រោយពីជេឌីលពលរដ្ឋខ្មែរថាថោកទាមចោលមសៀតពេញពេញមាត់រួចមកឥឡូវនេះសមត្ថកិច្ចកំពុងតែស្វែងរកបុរសឈ្មោះនីណាក់ដើម្បីចាត់វិធានការទៅតាមផ្លូវច្បាប់បើតាមលោកផៃមណៈបានសរសេររៀបរាប់នៅលើទំព័រ Facebook ឲ្យដឹងថាវិវរហើយពេលនេះសមត្ថកិច្ចកំពុងតែស្វែងរកឈ្មោះនីណាក់ដើម្បីចាត់វិធានការទៅតាមផ្លូវច្បាប់ចំពោះបុគ្គលនេះដែលជេរប្រមាថពលរដ្ឋខ្មែរធ្ងន់ធ្ងរពេញដូច្នេះបើពុកម៉ែបងប្អូនបានស្គាល់ទីតាំងដែលគាត់ស្នាក់នៅសូមប្រាប់ខ្ញុំផងពាក់ព័ន្ធករណីលោកនីណាក់ជេរប្រមាថខ្មែរពេញពេញមាត់ឈានទៅដល់ការចាប់ខ្លួននេះគឺធ្វើឲ្យមានមហាជនបញ្ចេញមតិពីផ្ទុយគ្នាដោយបានលើកឡើងថាចាក់សាំងថែមលើភ្លើងបើគាត់សុំទោសម្ដងជាពីរដងហើយអាស៊ីស្រ័យឲ្យគាត់ទៅថ្ងៃក្រោយគាត់លែងហ៊ានហើយភាពអំនួតរបស់គាត់វានាំទុកដល់គាត់ខ្ញុំគិតថារឿងគាត់និយាយនេះមិនដល់ថ្នាក់ជាប់គុកទេតែខុសនឹងដោយសារតែគាត់ធ្លាប់ប្រមាថថ្នាក់ដឹកនាំបើលើកលែងឲ្យគាត់បានលើកលែងទៅគាត់លែងហ៊ានទៀតហើយចំណែកឯមតិមួយចំនួនទៀតបានលើកឡើងថាស្វែងរកចាប់ខ្លួនគាត់ឲ្យបានទៅបងខ្ញុំគ្រប់ត្រឲ្យចាប់បុគ្គលនេះដាក់គុកព្រោះគាត់ជេរប្រមាថពលរដ្ឋខ្មែរចោលម៉ាស៊ីននិងថោកទាមមានតែគាត់ម្នាក់ទេដែលថ្លៃថ្នូរនោះមនុស្សនេះធ្លាប់ក្រដែរក៏ប៉ុន្តែភ្លេចដើមកំណើតក្រមានទួនាទីបន្តិចបន្តួចលុយកាក់ខ្លះវាយតម្លៃភ្លេចកំណើតធ្លាប់ក្រៃក្រោឆ្លក់នឹងភាពមានបានសម័យថ្មីធ្វើឲ្យមនុស្សហ៊ានដៀលអ្នកដែលក្រៃក្រោទូទាំងនគរសំតែគុកអញ្ចឹងហើយចានៅពេលនេះសមត្ថកិច្ចកំពុងតែស្វែងរកបុគ្គលឈ្មោះនីណាក់ដើម្បីយកមកដាក់ទោសតាមច្បាប់ដែលគាត់បានប្រមាថពលរដ្ឋខ្មែរដែលជំពាក់ធនាគារគាត់បាននិយាយថាសុទ្ធតែជាមនុស្សចោលម្សៀតគ្មានបានការដែលពាក្យសម្ដីទាំងអស់នេះពិតជាធ្វើឲ្យប្រជាពលរដ្ឋខ្មែរគឺជាច្រើនគឺពិតជាខឹងមែនទែនមិនត្រឹមតែប៉ុណ្ណោះគាត់ក៏បានប្រើពាក្យពេញវេប្រហាទៅកាន់ប្រមុខថ្នាក់ដឹកនាំនៃកម្ពុជាថែមទៀតហើយគាត់ក៏បានចេញមុខសុំទោសជាសាធារណៈដល់បងប្អូនខ្មែរហើយប៉ុន្តែការសុំទោសនេះហាក់បីដូចជាមិនធ្វើឲ្យស្ងប់ចិត្តដល់ប្រជាពលរដ្ឋខ្មែរយើងនោះទេចាតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា